បានអាត្មាលើកឡើងសរសើរលើកទឹកចិត្តដល់អ្នកបួសនេះដោយសារអ្នកបួសមានមួយទៀតទឹមនឹងឃើញថ្មីថ្មីគេនិយាយថាបួសនឹងសងគុណម៉ែឪអីថាបួសសងគុណម៉ែឪបួសហើយបែរទៅជាឲ្យម៉ែឪយកបាយមកឲ្យឯងឆាន់បួសហើយបែរទៅជាឲ្យម៉ែឪយកភេសជ្ជៈមកឲ្យឯងឆាន់មកពង្រើឯងវិញរួចសងគុណម៉ែឪចឹងហើយអ្នកខ្លះរហូតដល់គាត់យល់អញ្ចឹងគាត់សឹកទៅវិញគាត់ថាពង្រើម៉ែឪអីបួសឲ្យម៉ែឪពង្រើឯងវិញហ្នឹងសឹកទៅវិញទៅថាមិនដឹងសងគុណតាណាផងអញ្ចេះអាចចំណុចហ្នឹងយើងយល់អាយល់នឹងយល់ថាម៉េចទេរឿងវាអញ្ចេះមេដាបៃតាម៉ែឪខ្លះមិនដែលចូលវត្តទេចាស់ចាស់ខ្លះមិនដែលចូលវត្តទេគេហៅទៅវត្តទៅសិលអីតឹងណាប៉ុន្តែបើហៅទៅវាយវងមានក្រែនៅបបាច់បបោចអស់ពី3ម៉ោងនៅក្នុងអីអាហ្នឹងទៅមិនបាច់គេអាវនៅវ៉ែនៅក្នុងទៅប៉ុន្តែបើហៅមកវត្តមកវ៉ាតោះទៅជួយបោះសារាមទៅជួយធ្វើកិច្ចការងារវត្តមានប៉ុនហៅងាយមកទេអ្នកខ្លះថាអារឿងវត្តគង់តែទៅទេប៉ុន្តែទៅថ្ងៃគេហៅយកទៅដុតនឹងតែមកបើដូច្នេះហើយមនុស្សខ្លះមិនដែលស្គាល់វត្តវ៉ាទេពពុទ្ធលោកសំដែងពីធម៌កតញ្ញូណាលោកថាបើជូនបាយជូនទឹកនំចំណីត្រីសាច់បញ្ចុកបាយឬក៏សពុតបច្ច័យលុយកាក់អីហ្នឹងមិនទាន់ហៅសងគុណទេហៅត្រឹមតែតបគុណតែប៉ុណ្ណោះហើយចុះបើចង់សងគុណធ្វើម៉េចព្រះអង្គថាយោចក្ខោភិក្ខវេមេតាបេតរោអសិទ្ធេសធាសម្បទាយៈសមាតបេទេនិវាសេទេបតថាបេទេបើចង់សងគុណភិក្ខុទាំងឡាយមេដាបៃតាពុំទាន់មានសទ្ធាធ្វើឲ្យគាត់មានសទ្ធាពុំទាន់មានសិលធ្វើឲ្យគាត់មានសិលពុំទាន់មានចក្កចេះធ្វើបុណ្យញ៉ាំងគាត់ឲ្យចេះធ្វើបុណ្យពុំទាន់មានបញ្ញាញ៉ាំងគាត់ឲ្យចេះមានបញ្ញាអានងបានគេហៅថាសងគុណអញ្ចឹងចង់សងគុណម៉ែឪគឺធ្វើឲ្យម៉ែឪនឹងចេះធ្វើបុណ្យឲ្យម៉ែឪនឹងចេះកាន់សិលមានសទ្ធាហើយបើយើងគិតមើលតំណឹងបើកូនកុំមកបួសគាត់មិនដែលមកវត្តទេណាដល់តែបានកូនបួសចេះចូលមកវត្តយួរមកស្រាក់អីមកឃើញឃើញញ៉ាំងគាត់ឲ្យចេះធ្វើបុណ្យហ្នឹងណាវាសងសងតំណឹងឯងគេថានឹងសងគុណតណាឃើញតែម៉ែឪយកបាយសឡយកភេសជ្ជៈមកប្រគេនអាគេចង់ឲ្យចង់នោះហើយព្រោះម៉ែនឹងក៏មិនដែលចូលវត្តឪនឹងមិនដែលចូលវត្តបើបានតែកូនបួសគាត់ចេះមកធ្វើបុណ្យយាយខ្លះតាខ្លះមិនមកទេអញនឹកលោកចៅអញទៅមើលលោកចៅអញសិនឲ្យទៅដៃទៅទេមិនកើតចេះយកនិយមមកប្រគេនណឃើញដែរញ៉ាំងគាត់ឲ្យមានសទ្ធាញ៉ាំងគាត់ឲ្យមានចក្កញ៉ាំងគាត់ឲ្យមានបញ្ញាបានគេថាអាជូនបាយទឹកនំចំណីនឹងឆ្អែតបានតែប្រហែលថ្ងៃហ្នឹងទេបើឲ្យគាត់ចេះធ្វើបុណ្យណាគាត់នឹងរួចចាក់ទុកក្នុងពេលអនាគតក៏បានហូបទៀតដែរណាញោមបានហូបដល់ជាតិចឹងហើយបានគេហៅថាសងគុណគឺធ្វើឲ្យម៉ែឪនឹងមានសទ្ធាចេះចូលវត្តចេះធ្វើបុណ្យនឹងឯងណាញោមហើយចឹងហើយបានជាពុទ្ធលោកទៅសងគុណប្រមេដាមិនយកមាសទៅសងទៅមិនយកពេជ្រទៅព្រះអង្គមិនយកទេមាសពេជ្រកែកងវាបានរាល់ជាតិហើយប៉ុន្តែរងទុកនឹងក៏រាល់ជាតិដែរអញ្ចឹងព្រះអង្គត្រូវទៅសម្ដែងធម៌ឲ្យម៉ែឪនឹងរួចចាក់ទុកព្រះអង្គយកអភិធម្មទៅសម្ដែងដោយថាប្រសូតនោះសម្ដែងទៅវាមិនសមវិន័យមិនសមនឹងគុណព្រះអង្គក៏យកព្រះអភិធម្មទៅសម្ដែងប្រោសពមេដាអញ្ចឹងមានន័យថាព្រះអង្គទៅសងគុណពមេដាមិនមែនយកលុយយកមាសទៅសងទេគឺព្រះអង្គទៅសម្ដែងធម៌ឲ្យពមេដានឹងយល់ធម៌មានសទ្ធាមានប្រាជ្ញារួចចាក់សេចក្តីទុកលែងមានកម្មពៀលែងមានទុកណាញោមណាហើយដល់ព្រះអង្គទៅសងគុណប្របីដាទៀតព្រះអង្គមិនមែនយកលុយទៅសងទៀតព្រះអង្គទៅធ្វើឲ្យប្របីដាចេះធ្វើបុណ្យចេះស្ដាប់ធម៌ព្រះអង្គទៅបិណ្ឌបាតដល់ទៅបិណ្ឌបាតប្របីដាខ្ញាល់ហ្មងអេរួចឪពុកនេះជាស្ដេចផែនដីទាំងមូលឲ្យធ្វើឲ្យកូននឹងដើរសុំទានគេអត់សំបាយអ្នកស្រុកហូបធ្វើអញ្ចឹងទម្លាក់កិត្តិយសឪមើលតែឪនឹងចាំកូនមួយមិនរស់ឲ្យកូនដើរសុំទានគេខ្ញាល់បានព្រះអង្គពន្យល់ប្រាប់អំពីទួនាទីអ្នកបួសបណ្ឌយាលោកពភោចនាំងនិសាយបបជាតតទេជីវៈជីវៈឧស្សាហោករណីយោបួសហើយត្រូវតែអាស្រ័យចង្ហាន់បិណ្ឌបាតដែលដើរដោយកម្លាំងស្មងគឺដើរបិណ្ឌទោះបីកូនស្ដេចអ្នកមានមន្ត្រីអ្មេចក៏ដោយព្រោះទួនាទីអ្នកបួសនឹងត្រូវប្រោសសត្វដើរបិណ្ឌបាតនឹងជាប្រពៃណីរបស់អ្នកបួសគឺប្រោសសត្វអ្នកខ្លះគ្នាចង់ឧទ្ទិសបុណ្យឲ្យម៉ែឪគ្នាអត់មានលុយជួលរោងជួលមីក្រូអីទេបើបានទៅលោកទៅដល់គេដាក់មួយវែកមួយវែកទៅបានឧទ្ទិសឲ្យម៉ែឪដែរអ្នកខ្លះជីវិតគ្នាមិនដឹងស្លាប់ថ្ងៃណាទេរងចាំថ្ងៃជួលរោងធ្វើបុណ្យមិនដឹងកាលទេបើបានលោកមកដាក់មួយវែកមួយវែកទៅគ្នាសុំបុណ្យបានដែរណកឃើញជួយប្រោសអ្នកស្រុកអញ្ចឹងណាញោមណាចឹងហើយបានជាគេដើរបិណ្ឌហ្នឹងគេហៅថាប្រោសសត្វគឺចង់ឲ្យសត្វចេះធ្វើបុណ្យសធោតែអ្នកយល់ដាក់បាតគេដែរមិញខ្ញាល់ដាក់បាតគេដែរប្រសងមកប្រហែលដាក់បាតដល់ទាំងអស់ហើយចូលទៅស្ដាប់ធម៌ស្ដាប់ធម៌ទៅយល់អញ្ចឹងការសងគុណគឺឲ្យម៉ែឪនឹងមានសទ្ធាមានសីលៈមានចក្កៈមានបញ្ញាបានគេហៅសងអញ្ចឹងបើកូនណាមកបួសធ្វើឲ្យម៉ែឪចេះយកបាយយកសឡយកភេសជ្ជៈមកនងឲ្យគេហៅសងគុណធ្វើឲ្យម៉ែឪចេះធ្វើបុណ្យណាញោមណាប៉ុន្តែញោមខ្លះដល់កូនសឹកទៅវិញយ៉ាត់លែងមកដែរអាហ្នឹងហើយអញ្ចឹងបួសហ្នឹងគេហៅថាសងគុណម៉ែឪទៅនឹង។